photo mode គឺជាកន្លែងដែលយើង finalize ហើយនឹង render still image នៅក្នុង photo mode យើងមាន3ផ្នែកធំៗផ្នែកខាងលើខាងឆ្វេងគឺជា post processing ឬក៏យើងហៅថា effect ផ្នែកខាងស្ដាំគឺជា viewport សម្រាប់មើល render ជាមួយនឹង setting របស់កាមេរ៉ាផ្នែកខាងក្រោមគឺជា scene របស់កាមេរ៉ានៅក្នុង photo mode យើងអាច create កាមេរ៉ា scene បានច្រើនដោយ store ព័ត៌មានរបស់វាផ្សេងគ្នាដោយលក្ខខណ្ឌនៅក្នុង demo scene មួយនេះ view ទី1គឺមានលក្ខណៈបែបនេះ view ទី2គឺមានលក្ខណៈ evening នៅក្នុង view មួយនេះគឺមាន aspect ប្រយោគផ្សេងនៅក្នុងការធ្វើការជាមួយនឹង photo mode យើងត្រូវការ update scene របស់យើងដើម្បីអាច store ព័ត៌មានដែលយើងបាន modify នៅក្នុង view ឧទាហរណ៍នៅក្នុងករណីនេះ demo scene ដែលយើងបាក់មកគឺមានកាមេរ៉ាពេញហើយយើងមើលនៅខាងក្រោមគឺយើងអាចចូលទៅ photo mode set ពីអញ្ចឹងនៅក្នុងនេះយើងអាច create កាមេរ៉ាផ្សេងទៀតបានយើង click នៅលើនេះ store កាមេរ៉ាដើម្បី create scene យើងអាចចូលទៅ modify smart location ដែលយើងពេញចិត្តសិនហើយចុចនៅលើពាក្យថា store កាមេរ៉ាហើយយើងអាច modify បានឧទាហរណ៍កន្លែងនេះយើងអាចដូរ aspect ratio ឲ្យវាក៏ប៉ុន្តែនៅពេលដែលយើងបែកចូលមកវិញ scene របស់យើងគឺបែកទៅលក្ខខណ្ឌដើមអញ្ចឹងយើងដូរ aspect ratio ឲ្យវាហើយយើង click store កាមេរ៉ាដើម្បី update scene កម្ពស់របស់វា focal length heading យើងអាចហៅថា shift យើង shift ទៅខាងឆ្វេងឬក៏ទៅខាងស្ដាំ pitch option នេះយើងអាចហៅ shift ដែរ shift ចុចខំឬក៏ shift ឡើងលើ change grid overlay នេះជាប្រភេទ grid ដែលមាននៅក្នុង Lumion ឬក៏យើងហៅថា compositional rule តោះមកយើង finalize ជាមួយនឹង effect របស់វាយើងមាន scene ដែលកំណត់ជាមួយនឹងកាមេរ៉ា parameter នៅផ្នែក viewport ហើយយើង finalize ជាមួយនឹង effect នៅក្នុង effect យើងអាច rename ឲ្យបានហើយយើងមាន custom style ឬក៏យើងហៅថា preset នៅពេលដែលយើង select preset យើងនឹងឃើញ effect មួយចំនួនដែលមាននៅក្នុងហ្នឹងហើយយើង click នៅលើ viewport ដើម្បី preview final render ឬក៏យើងអាចយក effect ចាស់ពី scene នៅក្នុង Lumion យកមកប្រើការបានយើង delete effect របស់វាសិនបានន័យថាយើងទើបតែ create scene ហើយយើងចូលទៅក្នុង view ណាដែលយើងពេញចិត្តជាមួយនឹង preset របស់ effect ឧទាហរណ៍ករណីនេះយើង click នៅលើ dot 3យើងនឹងឃើញ option របស់វាមាន copy effect hide effect load effect និង save effect នៅក្នុងករណីដែលយើងប្រើ file ផ្សេងឬក៏យើងចង់យកទៅប្រើនៅ computer ផ្សេងយើងអាច save effect ហ្នឹង
ចេញទៅខាងក្រៅហើយយើង load ចូលមកវិញតែនៅក្នុងករណីរបស់យើងដែល scene របស់វានៅក្នុង file តែមួយយើងនិយាយពាក្យថា copy effect ហើយយើងបែកចូលទៅក្នុង scene របស់យើងវិញ .3 path effect យើង click preview ហើយនៅពេលដែលយើងចង់ add effect របស់វាយើងអាច click នៅលើ option មួយនេះ add effect នៅក្នុង add effect យើងមានមុខងាររបស់វាជាច្រើនតែមុខងារមួយចំនួនដើរជាមួយនឹង still image ហើយមុខងារមួយចំនួនដើរជាមួយនឹង video ឬក៏ហៅថា animation កន្លែងខាងមុខដែលមានសញ្ញាផ្កាយ feature គឺជាមុខងារមួយដែលយើងពេញនិយមប្រើនៅក្នុង still image rendering ហើយរបស់ទាំងអស់នេះគឺវាដកចេញពី category របស់វាមកមួយអញ្ចឹងនៅក្នុងនេះមាន effect ជាច្រើនដែលយើងអាចយកមកប្រើការបានឧទាហរណ៍នៅក្នុងករណីលំមានរបស់យើងជំនាន់ក្រោយដែល run ជាមួយនឹង ray tracing យើងឃើញមាន option មួយនេះ ray tracing តែបើយើងចូលមកក្នុង lighting យើងនឹងឃើញ option ហ្នឹងនៅក្នុងនេះដែរ ray tracing 2 point perspective យើងចូលទៅក្នុង architectural យើងនឹងឃើញ effect 2 point perspective ពីរនេះគឺជាមុខងារដែលយើងតែងតែប្រើនៅក្នុង visualization ray tracing ដើម្បី create realistic effect 2 point perspective គឺធ្វើឲ្យ building របស់យើងជាលក្ខណៈ architectural photography គឺយើងប្រើជាលក្ខណៈ 2 point perspective ហើយ effect របស់វានៅលើនឹងមួយតែងតែមាន parameter របស់វាផ្សេងគ្នាយើងអាចបិទបើក effect របស់វាបានតោះពេលយើង OK ហើយជាមួយនឹង scene របស់យើងអាច click នៅលើ icon នេះដើម្បី render យើងមាន current shot ហើយនិង photo set select current select all deselect all photo set របស់យើងនៅក្នុងនេះគឺមានតែមួយបើយើងបែកចូលទៅក្នុង set មួយយើង click render photo នៅក្នុង photo set យើងនឹងឃើញ option របស់វាច្រើននៅក្នុងនេះ current shot ហើយនៅក្នុង rendering យើងអាច add output របស់វាគឺ channel deep map normal map specular reflection ចឹងនៅក្នុងករណីដែលយើងត្រូវការ map ណាយកមកប្រើការនៅក្នុង post production យើងអាច add នៅលើនឹងបានតែការ add effect rendering របស់យើងក៏ចំណាយពេលដើម្បី generate នៅលើនឹងដែរ AI upscale option នេះគឺនៅក្នុង2026យើងអាច up 2 ដងឬក៏4 ដងនៅក្នុង2025គឺយើងអាច up ដែរតែអត់មានមុខងារ 4x នេះទេ 2x បានន័យថា render 50% upscale 50% 4x render 25%ហើយ upscale យើងអាច upload ចូលក្នុង Lumen Cloud ពេលដែលយើងបើក 2x យើងអាច render ជាមួយនឹង poster បានតែ 16K គឺ disable ជាង render 4x យើងអាច render ដល់ 16K